CE វិជ្ជាមណ្ឌលអូស្ត្រាលីទៅប្រាប់ការបន្តបណ្ដាបាទនេះប្រិមិតយើងនឹងឲ្យមកអត់ឃើញបាទប្រិមិតគឺស្គាល់តែមិនមានលេខទឹកមិនឃើញរូបភាពលេខទឹកនឹងដូចបាទបាទឥឡូវនេះតែឲ្យបាទសូមអស្ចារ្យរិះថាឬអរអូលបច្ច័យកទេសបន្តិចបាទសូមជំរាបជូនដល់ប្រិមិតសាស្ត្រថ្មីថាតំបន់ទឹកលិចជន់ខ្លាំងបាទនៅក្នុងព្រះសេះនោះនោះគឺស្ថិតនៅឯ អូ1និងម្ដុំអូសម្អាតបាទដែលស្ថិតនៅក្នុងសង្កាត់លេខ4អឺដែលលេខខាងជាងគេបាទតំបន់នេះហើយក្នុងនោះដែរគឺឃើញមានថាឡានម៉ូតូបាទផ្ទះសំបានឯហ្នឹងគឺមានការលិចលងហាងលក់ដូរសន្តារគីបាទភោជនីយដ្ឋានអីជាដើមនេះគឺលិចបាទដល់ចិត្តដល់ត្រឹមចង្កេះឯនោះបាទហើយបច្ចុប្បន្នហ្នឹងក៏គំ pon តែញាប់ដៃញាប់ជើងបាទក្នុងការ បាទទឹកបាទហើយនឹងបូមទឹកចាញ់បាទហើយនឹងការរៀបចំទឹកដាក់សំភារៈមួយចំនួនឡើងលើធ្នើខ្ពស់ខ្ពស់បាទហើយនេះហើយគឺជាការខាត់បងមួយរបស់ប្រជាពលរដ្ឋទៅលើទ្រព្យសម្បត្តិរបស់ពួកគាត់ដែលអាចនឹងខូចខាតដោយសារតែត្រូវទឹកបាទត្រូវទឹកគឺខូចហើយដូចជាមានទួទួបាទទួទួអីហ្នឹងបាទគឺខូចហើយត្រូវលិចទឹកហើយចូលទឹកហើយបាស speaker អីបាទនៅពលានយន្តហោះនៅក្បែរការាសាំងនោះស្ថានីយ៍ទេប្រេងតេឡានោះក៏លិចដែរ ណងឯងអញ្ចឹងនេះគឺជាព័ត៌មានមួយបាទដែលអាញាធទូកំពុងតែញាប់ដៃញាប់ជើងដែរក្នុងការជួយរំដោះបាទទឹកដែលកំពុងតែជន់នៅឯភូមិសាស្ត្រមួយនោះហើយក្នុងនោះគឺអភិបាលនៃគណៈអភិបាលខេត្តប្រសេនុបាទលោកក៏ចេញរយុទ្ធនាការនឹងដឹកនាំក្រុមកាងាររបស់ខ្លួនក្នុងការជួយបាទរំដោះ អត់ទឹកក៏ដូចជាជួយដោះស្រាយចំពោះទឹកលម្អាជាបង្កាជាការប្រชมជាបន្ទាន់ជូនដល់ប្រជាពលរដ្ឋនៅតំបន់នោះផងដែរបាទ